ូនរបស់ខ្ញុំនេះគេមានចរិតផ្លោតបោតហើយស្ដាប់ប្រព័ន្ធអ្នកគ្រូទៀតអត់កោងតាដូចជារោសាឯងមិនអីទេចាំខ្ញុំមើលថែនឹងចំណុចនេះឲ្យណាអរគុណណាអ្នកគ្រូអញ្ចឹងខ្ញុំគិតរកលាទៅវិញសិនណាដោយសារខ្ញុំមានចរិតសុភ័ក្រមកទៅឯណាគាត់ណាដោយសារមករវល់គាត់ឯងខំប្រឹងរៀនលើអត់ហើយស្ដាប់ប្រព័ន្ធអ្នកគ្រូណាពេលចេញទៅរៀនវិញណាកុំដាច់ឆ្វាយឆ្វាតនៅមកកន្លែងហ្នឹងឯងទុកឲ្យម៉ាក់ឲ្យបងបណ្ណានេះមកយកកូនជាមួយនឹងរោសាឬអត់ចាំម៉ាក់ជំរាបលាម៉ាក់ខំប្រឹងរៀនណារោសាមកទៅទេណាគាត់ចាំម៉ាក់អ្នកគ្រូអញ្ចឹងខ្ញុំជំរាបលាម្ដងទៀតជំរាបលាអ្នកគ្រូអញ្ចឹងអ្នកគ្រូអញ្ចឹងចូលក្នុងមុនណាណាខ្ញុំមានរឿងចង់និយាយជាមួយនឹងអូនធัวដែលម៉ាក់ខ្ញុំរើសមកចិញ្ចឹមបន្តិចសិនណាអ្នកគ្រូបានប៉ុន្តែកុំនិយាយយូរពេកណាព្រោះសុភ័ក្រតែមិនចូលរៀនខ្លាចរៀនមិនទាន់គេណាអ្នកគ្រូតែមុននេះណាចាអីមានលឺយើងនិយាយឯងមុខមាត់ឯងក៏អក្រក់ចុះចំណោមនឹងគេសោះឯងយល់ល្អគួរទៅចូលទៅរស់នៅក្នុងព្រៃវិញទៅព្រោះតែក្នុងព្រៃគឺជាកន្លែងដែលស័ក្តិសមបំផុតសម្រាប់សត្វដូចជាឯងចូលសិនម៉េចឯងត្រង់ស្ដាប់យើងនិយាយមិនបានមែនទេប្រហែលជាត្រង់ស្ដាប់មនុស្សស្អាតស្អាតដូចជាយើងនិយាយមិនបានព្រោះឯងជាមនុស្សមួយអក្រក់ឯងគួរតែរត់ចេញឲ្យឆ្ងាយឆ្ងាយណាតែមិនមែនរត់ចូលសាលាគឺរត់ទៅក្នុងព្រៃព្រោះព្រៃគឺជាកន្លែងដែលសត្វដូចឯងរស់នៅយល់នៅមានសុមាកូនមកពីរៀនវិញហើយហើយសុភ័ក្រកូនឯងត្រឡប់មកពីរៀនវិញលឿនម៉េចម៉ាក់ព្រងថាឲ្យតាណានេះទៅយកកូនឯងចេញពីរៀនតើគឺថ្ងៃហ្នឹងកូនធ្វើលំហាត់ឲ្យមុនគេហើយអ្នកគ្រូក៏ប្រាប់ថាណែគេធ្វើលំហាត់ឲ្យមុនអាចចេញបានអញ្ចឹងបានកូនប្រញាប់មកផ្ទះហ្នឹងណាហើយណាមួយប្រញាប់មកជួយធ្វើការងារផ្ទះម៉ាក់អតែកូនឯងថ្ងៃក្រោយយ៉ាងបាច់ប្រញាប់ចឹងពេកគេឮអត់នៅរៀនធ្វើលំហាត់ឲ្យតាមស្រួលទៅហើយបែងចែកទៅវេលាឲ្យច្បាស់ឬអត់ពេលណាដែលកូនឯងរវល់រៀនក៏រៀនទៅពេលណាតណីចាំជួយការងារម៉ាក់ក៏បានដែរម៉ាក់អត់ថាអីណាការសិក្សាសំខាន់ណាស់ណាឬអត់ចាម៉ាក់ម៉ែងឯងទុកការសិក្សាសំខាន់ប៉ុន្តែសុភ័ក្រវិញណាមិនគិតដូចម៉ាក់អញ្ចឹងទេនាងឯងគិតសាលាអត់ចូលរៀនទេហើយមនុស្សដូចជានាងហ្នឹងគ្មានអ្នកគេចូលចិត្តទេសុំបាយទៅសាលាក៏អង្គុយតបម្នាក់ឯងដែរគ្មានអ្នកគេចង់អង្គុយតបជាមួយនាងឯងសុភ័ក្រកូនឯងប្រាប់ម៉ាក់មើលគេនិយាយជាការប៉ັດអត់កូនឯងទៅរៀនអង្គុយតបតឯងមែនអ៎អត់ទេម៉ាក់មានណាមិត្តរួមថ្នាក់កូនឆ្លាញ់ចូលចិត្តកូនធម្មតាតារោសាហើយកូនឯងតែដឹងមកពីណាហ៎ថាប្អូននេះអត់ចូលរៀនហើយថាប្អូនអង្គុយតបតឯងអញ្ចឹងហើយមិនបានកូនឯងមកផ្ទះលឿនម៉េចក្រៃរស់ដងបណ្ណាគេទៅយកកូនឯងចេញពីរៀនមិនអញ្ចឹងឯងកុំប្រាប់ម៉ាក់ថាគេឆ្លាយសោះណាមានណាម៉ាក់ថ្ងៃហ្នឹងគ្រូព្រះវិញ្ញាសាគាត់អត់មកអញ្ចឹងឯងទៅបានជាកូនមកលឿនអញ្ចឹងឥឡូវកូនចូលបន្ទប់សិនឯណាកូនចង់សម្រាកអ
សុភ័ក្រអាម៉ាក់ថាកូនក៏ដូចគ្នាដែរណាកូនឯងទៅបន្ទប់សម្រាកចោះហើយបើកមើលសភៅលោកគ្រូអ្នកគ្រូគាត់ដាក់កិច្ចការសាលាឲ្យកូនត្រូវខំធ្វើឲ្យបានល្អបំផុតឬអត់ហើយចំណែកឲ្យពេលវេលាកូនឯងត្រូវបែងចែកឲ្យដាច់ពេលណាតនេចាំជួយម៉ាក់រីឯការងារខ្លះម៉ាក់អាចប្រើគេបានកូនឯងមិនបាច់ធ្វើឯណាខំប្រឹងតរៀនទៅបានហើយចាំម៉ាក់អញ្ចឹងកូនទៅធ្វើគេកាតេះសិនហីបន្ទប់ឯងហ្នឹងហើយឃើញហើយនៅសួរធ្វើផ្លើទៀតណាបងតាជប់ភ្លាមហេកលែងគេខ្ញុំអញ្ញញ៉ៃប៉ុណ្្នឹងឯងបងនៅចង់ធ្វើអីទៀតយើងធ្វើឲ្យបន្ទប់ឯងញ៉ៃប៉ុណ្្នឹងចិត្តយើងមិនតន់ប្រសាឡើងឯងដោយសារតែឯងមិនដឹងគ្រប់យ៉ាងជិះពីយើងអស់ហើយទាំងការបារម្ភនេះគ្នាទីបងជប់ភ្លាមបើនៅតែអត់ជប់ទេខ្ញុំនឹងខ្សែខាងម៉ាក់ព្រោះម៉ាក់នៅក្រោមឯងហើយម៉ាក់នឹងខឹងបងជិះមិនខានទេពួកបងថាអីអត់ចេះគិតអញ្ចឹងហ៎នេះឥឡូវឯងហ៊ានយកម៉ាក់មកពេងយកម៉ាក់មកការពារហើយទៅគាត់ធ្វើជាទីប៉ឹងដែរហ៎តែឯងកុំបានសំដីពេកព្រោះថាថ្ងៃហ្នឹងយើងអត់ធ្វើអីឯងទេព្រោះតែម៉ាក់នៅប៉ុន្តែឯងត្រូវចាំបើម៉ាក់អត់នៅកាលណាឯងក៏ត្រូវចាប់ដូចគ្នាយើងនឹងធ្វើឲ្យជីវិតឯងគ្មានក្តីសុខដែលឯងហ៊ានចូលមករស់នៅទីនេះហើយយើងសូមប្រាប់ឯងឲ្យហៅចុះបើកាលណាឯងកាន់តែមិនជាយកមុខយកមាត់យកថ្លាម៉ាក់យើងទៀតណាយើងនឹងស្អប់អញខ្លាំងប៉ុណ្ណឹងដូចគ្នាហើយឯងត្រូវចាំថាឯងនៅចំណុចណាយើងនៅចំណុចណាបើឯងចង់រស់នៅទីនេះបានយូរទៀតអូយើងចង់ប្រាប់ឯងថាថ្ងៃណាមួយយើងនឹងមកនៅបន្ទប់នេះហើយឯងត្រូវតែរើនៅបន្ទប់របស់កណ្ដាលស្បាយរឿងចាម៉ាក់កូនឯងរៀបចំខ្លួនហើយនៅនឹងផឹកនេះម៉ាក់ប្រុងទៅសាដើម្បីទិញកណាត់ហើយនឹងទិញផ្លែឈើដាក់ទូទឹកកកខ្លះចាម៉ាក់ចាំមកផ្លែសិនកូនតុបតែងខ្លួនផ្លែសិនម៉ាក់អញ្ចឹងកូនឯងរៀបចំខ្លួនឲ្យលឿនលឿនណាឬអត់ចាម៉ាក់កូនដឹងហើយរៀបចំខ្លួនហើយម៉ាក់ល្អហើយអញ្ចឹងយើងប្រញាប់ទៅសាណាម៉ាក់អា
ចាប់ពីថ្ងៃស្អែកទៅកូននឹងទៅផ្សារជាមួយនឹងម៉ាក់រហូតណាហើយបើអ្នកខ្លះវិញមិនបាច់មកតាមក៏បានដែរហើយកុំនៅជិតចិត្តម៉ាក់ខ្ញុំពេកបងចង់នៅជិតម៉ាក់ក៏បានដែរតែជួយការពារគាត់ផងកុំឲ្យតែចង់នៅជិតគាត់ដោយសារតែចង់បានរបស់ទៅអ្នកឯងកំពុងតែថាយើងនឹងអត់ប្រយោជន៍មែនទេយើងមិនមែនធ្វើអីដោយសារតែចង់បានប្រយោជន៍ទេថាប្តីយើងទៅណាវាក្បត់យើងទៅចោលយើងតែនេះក្មួយស្រីយើងក៏ត្រូវប្តីក្បត់ដោយសារតែពួកនាងឯងហ្នឹងថ្ងៃនេះយើងសុំវាយឯងឲ្យណានឯងម្ដងឲ្យចែកចិត្តយើងដែលនាងតំណាងប្តីយើងចាញ់ចាប់ចាញ់ទៅចាប់ចាញ់មីងខ្ញុំថាយើងច្រឡំហើយពួកយើងនិយាយឲ្យសម្រាប់សម្រួលគ្នាសិនតើណាមីងអញ្ចឹងហ៎អញ្ចឹងយើងនឹងវាយឯងជំនួសម្ដាយឯងហើយមីងនេះមីងនាំគ្នាធ្វើអីណាមិនបានជិះមកពីគ្នាទាំងថ្ងៃអញ្ចឹងទៅពួតនាងមកដណ្ដើមប្តីមីងមីងមីងធ្វើអញ្ចឹងអត់ការទេណាមីងបើមីងយកអំពើងសាមដោះស្រាយអញ្ចឹងមីងអាចនឹងមានទោសហ៎មីងអញ្ចឹងមីងទៅលក់ដូរវិញល្អជាងចាំទុកពួតនឹងឯងម៉ាក់ម៉ាក់ម៉ាក់អត់អីម៉ាក់អីម៉ាក់អត់អីណាក៏តឯងនេះរងចំណុះម៉ាក់ឡើងកំហុសមុខអស់ហើយមិញអត់កូននេះណាក្មួយបាទអត់អីម៉ាក់ថាយល់ល្អយើងប្រញាប់ត្រឡប់ទៅផ្ទះវិញណាមិញខ្ញុំរត់ជំរាបលាមិញទៅសិនហើយណាចាក្មួយមិញអរគុណក្មួយហើយណាសុភ័ក្រកូនជួយជូនដំណើរក្មួយបលីតិចណាចាំម៉ាក់នេះឡើងទៅយកប្រេងកាឡាហើយនឹងឆ្នាំដើម្បីរត់ឲ្យកូនលឺអត់ចាំម៉ាក់សុភ័ក្រឯងទៅក្នុងជាមួយម៉ាក់ណាទូឲ្យបងជាអ្នកជូនមកបលីទៅវិញតាខ្ញុំមានរឿងចង់និយាយជាមួយសុភ័ក្របន្តិចសិនលោកមានរឿងអីលោកឆាប់និយាយមកណាមកដល់សុភ័ក្រខ្ញុំចង់និយាយជាមួយបងឯងតែខ្ញុំវិញពេញចិត្តនឹងនិយាយជាមួយបងបងឯងនឹងទៅចុះណាខ្ញុំអាចនិយាយជាមួយបងបានបងចង់សួរអីក៏បានដែរឬក៏បងចង់សួរខ្ញុំថាខ្ញុំមានសង្សារនៅគឺខ្ញុំមកនៅឯងហើយបងចង់មកលេខទូរស័ព្ទខ្ញុំណាក៏ខ្ញុំព្រមឲ្យដែរណាអរអីខ្ញុំមិនសួរពីរឿងទាំងហ្នឹងទេខ្ញុំអរគុណអានាងឯណាប៉ុន្តែខ្ញុំសុំពេលនិយាយជាមួយបងស្រីសុភ័ក្របន្តិចសិនបាទខ្ញុំឈ្មោះណិតខ្ញុំមកនេះគឺតាមរកប្អូនស្រីរបស់ខ្ញុំម្នាក់នាងឈ្មោះស្បៃរឿងសុភ័ក្រមិនស្គាល់ដឹងនាងពីនាងអត់ព្រោះអីខ្ញុំឮពាក្យចាំអារម្មណ៍មកថានាងគឺធ្លាប់នៅទីនេះខ្ញុំគិតថាសុភ័ក្រហើយធ្លាប់ដឹងពីនាងខ្លះហើយខ្ញុំប្រញាប់ទៅធ្វើម្ហូបទៅខាងក្នុងរឿងហ្នឹងចាំយើងនិយាយគ្នានៅពេលក្រោយទៅណាខ្ញុំសុំទៅសិនណាសុំសុភ័ក្រប្រាប់ខ្ញុំសិនបានអត់សុភ័ក្របងមិនតាមនាងឯណាឲ្យនាងទៅ
ពូថានីគ្រាន់តែជាអ្នកសម្រាប់តែខ្ញុំឯងនាងមានការងារច្រើនទៀតដែលត្រូវធ្វើអរិយខ្ញុំមកគាត់នាងរោសាចាយណាខ្ញុំមានការសំខាន់ត្រូវធ្វើច្រើនទៀតអញ្ចឹងខ្ញុំរលានាងសិនណាមិនរំខានទេណាបងខ្ញុំមកស្ម័គ្រចិត្តជួយបងអរិយអពុនច្រើនណាកូនឡើងអីហើយម៉ាក់ឈប់ស្វែងរកព្រេងកាឡាទៅទៅណាម៉ាក់ណាមិនបានកូននិយាយអញ្ចឹងហាអត់កើតអីមិននេះងាប់បាយឡើងកំហុសមុខកំហុសមាត់អស់ហើយចាំម៉ាក់រកព្រេងកាឡាឲ្យណាអូយម៉ាក់ចាស់ហើយនេះមិនដឹងច្រឡំដៃម្វែងរង្វាន់ទុកព្រេងកាឡានៅតែណាតែម៉ាក់ចាំច្បាស់ណាថាម៉ាក់ដាក់ក្នុងកាបូបហ្នឹងបានហើយម៉ាក់កូនណាបានម៉ាក់ខ្វាយខ្វល់លវីលវល់ពីកូនអញ្ចឹងទោះជាឈឺក៏កូនលែងឈឺដែរម៉ាក់តែរឿងនេះគឺកើតឡើងដោយសារតែម៉ាក់ណាម៉ាក់ពិតជាក្រែងចិត្តឯងខ្លាំងណាស់ម៉ាក់កុំនិយាយចឹងអីកូនលែងអីឯតាម៉ាក់មកមើលធ្វើដើម្បីការពារម៉ាក់ទោះជាកូនជួបឧបសគ្គច្រើនមិនក៏ដោយក៏កូនណាអត់ស្ដាយដែរណាមិនបានយ៉ាងចឹងហាកូនល្ងងនេះឯងសុកចិត្តឈឺសាច់ខ្លួនឯងដើម្បីការពារម្ដាយចឹងហ៎ឥឡូវឯងអង្គុយលេងសិនចុះណាម៉ាក់អាននឹងរកព្រេងកាឡាលាបឯងឲ្យឃើញឮអត់ប្រហែលជាម៉ាក់អាចច្រឡំទុកក្នុងទូហ្នឹងឯងមកទៅហ៎ម៉ាក់នេះម៉ាក់មុនហ្នឹងប្រកាសជាភ័យខ្លាំងណាស់មែនទេអូអញ្ចឹងម៉ាក់ទៅសម្រាកសិនណាណាតើឲ្យកូនជាអ្នករកព្រេងកាឡាលាបឲ្យប្អូនម៉ាក់អរគុណឯណារ៉ូសាបានឯងមកអញ្ចឹងឲ្យល្អហើយអញ្ចឹងចាំឯងជួយរកព្រេងកាឡាលាបឲ្យប្អូនផងឮអត់ចាំម៉ាក់ម៉ាក់ទៅសិនឯណាកូននេះឯងកំពុងតែកត់ស្អីហ៎មិនបានជាឯងសំដែងធ្វើជាមនុស្សល្អទៅជួយម៉ាក់យើងឯងចង់បានស្អីពីគាត់ឯងចង់បានទ្រព្យឬក៏ឯងចង់បានផលប្រយោជន៍អីឯងចង់ប្រាប់យើងតាមត្រង់មើលខ្ញុំអត់មានចង់បានអីហងខ្ញុំការពារម៉ាក់ដោយភាពស្មោះត្រង់មិនដូចជាអ្វីដែលបងនិយាយឆ្កួតលប់ហ្នឹងឯងឯងអាចកុហកយើងបានប៉ុន្តែឯងអាចកុហកខ្លួនឯងបានទេមនុស្សដែលយកមុខយកមាត់ដូចជាឯងហ្នឹងមុននឹងសំតែគេវាយងាប់តាខ្ញុំមានរឿងចង់សុំម៉ាក់រឿងមួយម៉ាក់មានរឿងចង់និយាយជាមួយកូនសុភ័ក្រកូនឯងជួយតែហៅសុភ័ក្រឲ្យម៉ាក់តិចមិនណាម៉ាក់ស្ដាប់ខ្ញុំសិនមែនអត់ជាមួយសុភ័ក្រចាំយ៉ាងថ្ងៃក្រោយអើឥឡូវកូនឯងមានរឿងអីនិយាយមកគឺកូនអាយុ23ឆ្នាំហើយហើយម៉ាក់ក៏ចាស់ណាស់ដែរកូនអត់ចង់ឃើញម៉ាក់ហត់ហើយគ្រប់គ្រងមនុស្សទាំងអស់នៅទីនេះទៀតទេកូនចង់ជំនួសម៉ាក់ហើយអត់ចង់ឲ្យម៉ាក់គ្រប់គ្រងនៅទីនេះទៀតទេណាប៉ុន្តែម៉ាក់នេះចាស់ហើយតែម៉ាក់មិនមែនដល់ថ្នាក់ចាស់មិនដឹងខ្យល់អីណាម៉ាក់ដឹងថាអ្វីគួរធ្វើអ្វីមិនគួរធ្វើម៉ាក់ពេលនេះ
នៅតែធ្វើបានគ្រប់យ៉ាងតែទាំងអស់ហ្នឹងកូនឯងអស់អីនិយាយទេតាបោះអស់ហើយក៏ឆាប់ទៅអាឡូសុភ័ក្រកូនឯងមកបន្ទប់ម៉ាក់តិចមើលម៉ាក់មានរឿងចង់និយាយមួយកូនឯងណាកូនចង់មកណាកូនដឹងអត់ថាម៉ាក់ហៅកូនមកទីនេះម៉ាក់មានរឿងអីចង់និយាយមួយកូនគឺម៉ាក់បានសម្រេចចិត្តច្បាស់ហើយណាម៉ាក់ឃើញថាកូនជាក្មេងដែលឆ្លាតស្ដាប់ប្រកបម៉ាក់ណាមួយអ្នកនៅទីនេះគឺគេស្រឡាញ់ចូលចិត្តកូនគ្រប់គ្នាកូនជាមនុស្សដែលមានសមត្ថភាពពិតប្រាកដហើយមានអាត្មានិយមទៀតផងម៉ាក់បានសម្រេចចិត្តថាចង់ឲ្យកូនជំនួសតំណែងម៉ាក់ព្រោះម៉ាក់ចាស់ហើយម៉ាក់ចង់ឲ្យកូនគ្រប់គ្រងនៅកន្លែងនេះបន្តណាប៉ុន្តែកូនគាត់ថាកូនអត់ទាន់មានសមត្ថភាពគ្រប់គ្រាន់ដើម្បីគ្រប់គ្រងគេណាម៉ាក់កុំមួតអ្វីដែលម៉ាក់សម្រេចចិត្តហើយគឺម៉ាក់ធ្វើទៅតាមនឹងឯណាអញបាច់ប្រកាយគេឮអត់ម៉ាក់ដឹងថាកូនម៉ាក់នេះប្រកាសជាធ្វើបានម៉ាក់ទុកចិត្តលើឯងតែម្នាក់គត់ណាគេគ្រប់គ្នាតើណាអស់ហើយពួកគេចេញទៅធ្វើការខាងក្រៅអស់ហើយអត់អីប៉ុណ្ណឹងក៏បានមិនចង់ចាំជួយនាំពាក្យខ្ញុំទៅប្រាប់ពួកគេផងថ្ងៃនេះខ្ញុំចង់ប្រកាសប្រាប់អ្នកទាំងអស់គ្នាថាតាំងពីថ្ងៃនេះទៅត្រូវគោរពឲ្យស្រឡាញ់ខ្ញុំដូចជាគោរពម៉ាក់ខ្ញុំអញ្ចឹងទុកឲ្យខ្ញុំជាអ្នកជួយគាត់វិញម្ដងខ្ញុំទាំងអស់គ្នាប្រកាសជាដឹងហើយថាណាគេមានសិទ្ធណាគេគ្មានសិទ្ធអញ្ចឹងបើសិនជាមានណាគេដែលធ្វើឲ្យទាស់ចិត្តខ្ញុំឬធ្វើឲ្យខ្ញុំខឹងណាហើយនឹងត្រូវទទួលបានលទ្ធផលបែបណាទីថាខ្ញុំបានប្រាប
Hey. បងមានអីនិយាយជាមួយខ្ញុំទេដែរមានមានច្រើនច្រើនលើពីអីដែលអញគិតទៅទៀតញ៉ាំសួរអញតាមត្រង់មើលអញចូលមកនេះក្នុងកុំដងអីខ្ញុំមិនកុំដងអីផងអញច្បាស់ជាមានកុំដងអីជាមិនខានទេអញចាប់ប្រាប់យើងតាមត្រង់មើលថារាល់ថ្ងៃនេះអញធ្វើដល់ហ្នឹងមិនមែនចេះពីចិត្តទេត្រូវគាត់អញគ្រាន់តែសំដែងយកមុខដើម្បីឲ្យមនុស្សគ្រប់គ្នាចូលចិត្តអញហើយសន្សំបន្ទុកចង់ដណ្ដើមគ្រប់គ្នាចេញពីយើងមែនទេបើសិនជាអញគ្រាន់តែមនុស្សស្នាក់នៅធម្មតាទេមិនមែនអញចាំបាច់សំដែងដល់ថ្នាក់ហ្នឹងទេខ្ញុំគិតថាបងដូចជាគិតច្រើនពេកឯងខ្ញុំអត់ដែលមានគណិតអីគិតដូចជាគណិតរបស់បងឯណាអញមិនបាច់ខំប្រឹងយកយល់ល្អឯងគាត់ទៅឯងកើតមកមកអក្រក់ហើយនឹងមានល្បិចច្រាមទៀតឯងចាំប្រាប់យើងតាមធំបើសិនជាឯងទទួលស្គាល់ការពិតហើយយើងចាំមកពាក្យពិតចេញពីមាត់របស់ឯងថាឯងនឹងចេញពីទីនេះហើយមិនបានគិតអីដូចដែលយើងនិយាយខ្ញុំចង់និយាយបែបណាក៏បងនៅមិនស្ដាប់ខ្ញុំតដែរណាម្យ៉ាងវិញទៀតគឺខ្ញុំស្រឡាញ់អ្នកគ្រប់គ្នានៅទីនេះណាខ្ញុំគ្មានថ្ងៃណាដែលចាក់ចោលពួកគេចូលនេះនេះយកលើឲ្យសុភ័ក្រណាគឺខ្ញុំគ្រាន់តែមកសាកល្បងកំឡុងជាមួយនឹងបងអូនតានេះបងបលិមមកទីនេះមានការអីមែនឬមួយក៏បងដឹកខ្ញុំមែនអត់អត់ទេគឺខ្ញុំមកនេះមានការចង់និយាយមួយសុភ័ក្រមានរឿងខ្លះក៏យ៉ាងណាក៏គិតមិនចេញដែរចឹងឯងក៏មករកសុភ័ក្រនិយាយបានច្បាស់នេះខ្ញុំធ្លាប់ប្រាប់បងឯតាថាបើសិនជាបងមានរឿងអីឆ្ងល់ណាបងអាចមកសួរខ្ញុំបានខ្ញុំណារីករាយនឹងប្រាប់បងគ្រប់យ៉ាងទាំងអស់ប៉ុន្តែខ្ញុំចង់និយាយមួយសុភ័ក្រអញ្ចឹងឲ្យខ្ញុំសុំពេលបំភ្លែតមកឈប់នេះបងចង់នាំបងខ្ញុំទៅណាហ្នឹងខ្ញុំសុំទៅជាមួយដែរមកខ្ញុំមិនធ្វើឲ្យមកកបបីដាក់សុភ័ក្រអីសង្ឃឹមថានាងនឹងទុកចិត្តខ្ញុំអញ្ចឹងឲ្យខ្ញុំសុំពេលបំភ្លែតមកលោកមានរឿងអីចង់និយាយចាំនិយាយមកហើយចង់នាំខ្ញុំទៅដល់ណែហ្នឹងគឺខ្ញុំចង់ប្រកាសចិត្តថាសុភ័ក្រជាមនុស្សដែលខ្ញុំធ្លាប់ស្គាល់ដែរអត់សុភ័ក្រក៏សុភ័ក្រឯងខ្ញុំមិនទៅដឹងទៅអូខេឥឡូវបើសុភ័ក្រមិនមែនជាស្បែករឿងអញ្ចឹងខ្ញុំចង់ដឹងថាស្បែករឿងហ្នឹងដែរអត់ពួកអីខ្ញុំបានស៊ើបសួរមកឯងគេថាស្បែករឿងអាសាមកទីនេះខ្ញុំក៏ថាសុភ័ក្រប្រហែលជាស្គាល់ស្បែករឿងឯងសុភ័ក្រអាចនាំខ្ញុំទៅស្បែករឿងបានអត់ខ្ញុំនឹកគេណាមិនបានទេខ្ញុំមានការងារច្រើនណាស់ត្រូវធ្វើមានពេលទៅធ្វើរឿងស្អីចង់ចង់ឯងណោអងសាក៏នៅនឹងដែរចង់សួរអីគាត់សួរគាត់បានត្រូវឯងមកមានការអីមកអាចសួរខ្ញុំបានណាប៉ុន្តែខ្ញុំមានលក្ខខណ្ឌមួយលក្ខខណ្ឌអីនិយាយមកគឺបងត្រូវទៅនាំខ្ញុំទៅដើរលេងសិនហើយរឿងដែលបងចង់ដឹងតាមប្រមាណណាខ្ញុំនឹងប្រាប់មកទាំងអស់ចង់បើអភិរិយកាចឯងខ្ញុំសុំទៅឯណាបើខ្ញុំនាំសារទៅក្រៅអញ្ចឹងសុភ័ក្រត្រូវទៅជាមួយខ្ញុំដែរព្រោះខ្ញុំជាប្រុសបើទៅក្រៅតែពីអ្នករសាខ្ញុំខ្លាចគេមើលមកអត់សមអញ្ចឹងសុភ័ក្រត្រូវទៅជាមួយខ្ញុំដែរ
នេះមិនបានបងនាំខ្ញុំមកលេងនៅទីនេះទៅវិញពេលដែលខ្ញុំឃើញដើមកសាំងមួយនេះគឺខ្ញុំនឹកឃើញដល់ប្អូនស្រីរបស់ខ្ញុំមកដល់ពេលនេះគឺយើងមកបែកគ្នាអស់ច្រើនឆ្នាំហើយហើយក៏មិនដឹងថាពួកយើងមានអ្នកស្រីបានជួបគ្នាម្ដងទៀតអត់ទេអ្នកនាងសាមានតែលើឈ្មោះក្មេងស្រីម្នាក់ឈ្មោះស្បៃរឿងដែរអត់មកទល់ពេលនេះគេប្រហែលជាមានអាយុ18ឆ្នាំដែរអញ្ចឹងមានន័យថាប្អូនស្រីបបងអាយុដំណាសុភ័ក្រអត់ទេខ្ញុំគឺជាសុភ័ក្រតាហើយនេះសុភ័ក្រជាប្អូនស្រីស្បៃរឿងរបស់ខ្ញុំត្រូវអត់សុភ័ក្រប្រាប់ខ្ញុំមិនណាអត់ទេគឺខ្ញុំគឺជាសុភ័ក្រអខ្ញុំសុំទោសដោយសារតែខ្ញុំនៅប្អូនស្រីស្បៃរឿងរបស់ខ្ញុំពេកហើយណាមួយខ្ញុំមានអារម្មណ៍ថាសុភ័ក្រស្ដីនឹងប្អូនស្រីរបស់ខ្ញុំណាបងសាដូចជាអន់ចិត្តហើយលោកគួរតែទៅសុំទោសគាត់ទៅអ្នកដែលខ្ញុំគួរសុំទោសគឺសុភ័ក្រទៅវិញហើយខ្ញុំក៏បានធ្វើឲ្យខុសលើនាងសាដែរខ្ញុំនឹងតាមស៊ើបរឿងនេះឲ្យដឹងពីការពិតខ្ញុំច្បាស់ថាស្បៃរឿងគេប្រកាសជាលាក់ខ្លួនមែនម្ដងនេះខ្ញុំថាលោកគាត់ទៅឈប់ស្វែងរកក្មេងស្រីដែលឈ្មោះស្បៃរឿងហ្នឹងទេតោះប្រហែលជានាងលែងរស់នៅលើលោកនេះហើយហើយលោកក៏ដូចគ្នាឈប់មករាយរាយឈ្មោះនឹងខ្ញុំហើយឈប់មកសួរសំណួរឈ្មោះឡប់នឹងទៀតខ្ញុំលែងចង់ឆ្លើយហើយសុភ័ក្រនេះខ្ញុំនិយាយឲ្យប៉ះពាល់ដល់សុភ័ក្រមែនអត់បានជាសុភ័ក្រនិយាយមកបំបាក់ទៅចិត្តខ្ញុំបែបនេះជាមន់អបាយបងបលិតាមឯងឯងធ្វើនៅអបាយបំងអីឬក៏ឯងចង់បង្ហាញថាឯងនេះមិនចង់តាក់ទងគាត់ឬក៏ឯងមានចេតនាចង់តាក់ទាញចំណារំគាត់ណែនេះបងមកខ្ញុំឡើងយកគឺដោយសារតែចង់និយាយពីពូបលិនឹងមែនវាជារឿងតូចសម្រាប់ឯងប៉ុន្តែវាជារឿងធំសម្រាប់យើងឯងមិនដឹងអត់គូពេកឯងនឹងស្វាយបងបលិថាយកនេះគេឈឺឈឺតែខ្ញុំមិនទេទេស្អីយ៉ាងហើយណាក៏បងមិនគួរចាត់ប្រកាន់ថាខ្ញុំមកទៀមទាដែរខ្ញុំហ្នឹងតែមានគណថាចង់បានអីពីបងទៅដើមអីពីបងឯងបងគួរតែសុបាយចិត្តទៅខ្ញុំគិតគឺគេឯងខ្ញុំតែចង់ជួយគាត់ទេគួរឲ្យអស់សំណោចណានាងសុភ័ក្រនេះឯងមិនបាច់ខកខ្ញុំទេឯងដឹងថាបងពលិហាចាប់អារម្មណ៍ខ្ញុំតើបានជាឯងព្យាយាមចូលទៅកាន់គាត់ឯងព្យាយាមអាប់គាត់
នេះឯងចង់ឈ្នះយើងម៉ែនេះបានចាឯងហ៊ានលះបងថ្នាក់លើថ្នាក់ហ្នឹងបងក៏ឃើញដែរថាគេជាអ្នកអោបខ្ញុំមុននេះខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់ឯងហើយខ្ញុំស្រឡាញ់គេខ្លាំងទៀតទោះជាគ្មានគេក៏ខ្ញុំមិនតលួងស្រឡាញ់ពីណាគេដែរឥឡូវឆាប់ចាញ់អើចាញ់យកបែកខ្ញុំចង់សម្រាប់អស់ឡើងឡើងចាអ្នកឯងកំពុងតែប្រាប់យើងថាស្រីមុខយ៉ាប់ដូចជាឯងហ្នឹងតេកទៀងចាំបងបលីបានជាងយើងមែនអញ្ចឹងថ្ងៃនេះយើងនឹងបរៀនឯងស្គាល់ម្ដងថាការឈឺចាប់នៅពេលដែលគេទះមាត់និយាយស្អីមិនដឹងអីហ្នឹងគឺវាយ៉ាងណាចាប់ទៀងចាប់ដល់ហើយនេះឯងមកធ្វើស្អីឡងអញមកបន្ទប់ប្អូនទាំងយប់ដើម្បីចាំមកវាយតាប្អូនអញ្ចឹងហ៎បើម៉ាក់មកមិនទាន់ណាឯងច្បាស់ជាប្រើដៃជើងឯងគឺនេះសុភ័ក្រអាវាដណ្ដើមវាយវាយពីខ្ញុំដណ្ដើមរត់ឲ្យខ្ញុំស្រឡាញ់ហើយថ្ងៃហ្នឹងខ្ញុំក៏ចង់ប្រាប់ម៉ាក់ដែរថាវានៅខ្ញុំគ្មាននិស័យស្អីទេខ្ញុំចង់ធ្វើជាបងប្អូននឹងវាទៀតទេរោសាស្ដាប់ម៉ាក់ណាម៉ាក់មិនដឹងថាពីរនេះឯងនេះមានបញ្ហាវិភាស្អីនឹងគ្នាទេតែចិត្តជាម្ដាយនេះម៉ាក់ពិតជាមិនចង់ឃើញកូនឯងទាំងពីរឈ្លោះគ្នាអញ្ចឹងហ៎យល់អត់តែឯងជាបងគេណាឯងមិនគួរប្រើពាក្យនេះទៅដាក់ប្អូនទេថ្ងៃនេះហ៎ម៉ាក់នឹងដោះស្រាយបញ្ហានេះឲ្យចប់ម៉ាក់ចាំឯងទៅពីរនៅសួនច្បារចាំទៅនិយាយគ្នាទៅព្រោះម៉ាក់មិនចង់ឃើញកូនម៉ាក់ទាំងពីរនេះឈ្លោះគ្នាអញ្ចឹងឯងគេដល់តែគេមើលមកវាមិនសមយល់អត់ដែលម៉ាក់ហៅពួកឯងមកទីនេះគឺម៉ាក់មិនចង់និយាយច្រើនទេម៉ាក់ចង់ឲ្យពួកឯងទាំងពីរនាក់រួមដៃគ្នាមើលថែផ្ទះនេះឲ្យបានល្អពួកឯងខ្ញុំធំអស់ហើយណាឯងចេះស្រឡាញ់គ្នាចេះមើលថែគ្នាខ្លះបានអត់នេះយកស្មានហ្នឹងអីម៉ាក់ហៅខ្ញុំមកដោយសារតែរឿងអត់ប្រយោជន៍ហ្នឹងមែនទេនេះឯងគិតថាពាក្យសម្ដីដែលម៉ាក់និយាយអត់ប្រយោជន៍អញ្ចឹងហ៎រឿងនេះវាតូចតាចតែវាប៉ះពាល់ដល់អនាគតឯងនៅថ្ងៃក្រោយណាម៉ាក់ឆ្ងល់ណាស់នេះម៉ាក់ជាម៉ាក់របស់ឯងឯងដឹងថាម៉ាក់ឈឺចាប់ប៉ុណ្ណាអត់ឯងធ្វើជាបងគេហេតុអីក៏ឯងមិនចេះស្រឡាញ់ប្អូនអញ្ចឹងហាឯងមានតែពីរអ្នកបងប្អូនទេមិនក៏មិនចេះមើលថែគ្នាមិនក៏មិនស្រឡាញ់គ្នាអញ្ចឹងហាតាម៉ាក់កូននឹងសន្យាថាកូននឹងមើលថែតែនេះឲ្យបានល្អណាម៉ាក់គ្មានថ្ងៃទេអ្វីដែលម៉ាក់គិតថាអាចធ្វើបានណាខ្ញុំធ្វើមិនបានទេប្រវៀងវាហើយនឹងខ្ញុំគ្មានថ្ងៃទេមិនគួរឲ្យចូលចិត្តដូចជាកូនស្រីសម្រាប់ចិត្តម៉ាក់សុភ័ក្រហ្នឹងមែនទេខ្ញុំឆ្ងល់
ហួងថ្ងៃនេះមិនធ្វើស្អីខ្លះដាក់ម៉ាក់មិនបានជិះម៉ាក់ឆ្លាញ់វាខ្លាំងម៉ែឆ្លាញ់វាខ្លាំងរហូតដល់ភ្លេចគាត់ថាមានខ្ញុំជាកូនម៉ាក់ម្នាក់ទៀតដែរមិនបានកណ្ដាលនិយាយអញ្ចឹងកូនឯងធ្វើជាបងគេកូនឯងត្រូវចេះឆ្លាញ់ប្អូនត្រូវចេះថែរក្សាប្អូនមិនមែនធ្វើចរិតអញ្ចឹងទេយើងជាបងគេយើងត្រូវចេះបត់បែនខ្លួនចូលស្ទឹងតាមបត់កូនធ្វើជាបងគេកូនគួរតែគួរតែឆ្លាញ់វាមែនទេគ្មានថ្ងៃទេមិនថាជាតិនឹងឬក៏ជាតិណាក៏ដោយខ្ញុំមិននៅតែសោកវារហូតហ្នឹងមកឆ្ងល់ខ្លួនឯងនេះហើយប្អូនគេទៅធ្វើស្អីខ្លួនឯងហាក៏ដល់ខ្ញុំមកទីនេះដើម្បីមើលក្មេងស្រីម្នាក់ជំនួសគាត់ចុះប៉ាប្រក្មួយប្រាប់មេងថាថ្ងៃហ្នឹងគាត់នាំក្មួយនេះមកចូលសួរកូនស្រីមីងរ៉ូសាធ្វើជាគូអនាគតទេមិនប៉ះទេមីងមីងយកច្រឡំហីមីងអាចស្ដាប់ច្រឡំខ្ញុំឯណាមកយកស្រីនៅទីនេះមកធ្វើប្រពន្ធដើមកសាំងមួយដងហើយគឺជាដើមកសាំងដែលបងស្រីស្បែករឿងរបស់ខ្ញុំយកចិត្តមកអង្គុយជ្រកលេងក្រៅពីនាងក៏មាននរណាស្ព័តដែរនេះមិនបានជាសុភ័ក្រមកទីនេះឬក៏សុភ័ក្រជាស្បែករឿង